ចេញវីដេអូដៀលយូរហើយថ្ងៃសុំចេញវីដេអូដៀលមួយផ្ញើជូនពួកមីធ្វើកាជះគេនៅស្រុកក្រៅពួកមីមិនដែលស្គាល់មានយើងនិយាយចេះទៅ មើលបានណាណាមកម្ដង ពីមក ជំរាបសួរពុកម៉ែបងប្អូនដល់គ្នាបងប្អូនអរគ្នាមកមើលបុគ្គលពីរណាដែលគាត់ជាអឺស្រីដែលមកធ្វើការនៅប្រទេសគេហៅសុទ្ធតែកំខំណាខ្ញុំស្មានតែមានខ្លាំងណាស់បងប្អូនហើយហើយឡើងមកមើលផ្ទះនេះផ្ទះម្ដាយនេះប្រហែលគាត់មានម្ដាយជាស្រីដែរតើអ្នកនរគ្នាឥឡូវមើលផ្ទះគាត់ហើយគាត់ជាជនជាតិចាមណាអ្នកនរគ្នាជនជាតិចាមប៉ុន្តែឥឡូវយើងមើលការហូបចុកគាត់ ក៏កំបៀស្រាបៀអីណៃចិត្តអានេះមិនមែនធម្មតាអ្នកនរគ្នាជាក្មេងពីលមកអញ្ចឹងខ្ញុំសូមសំណូមពរដល់សមត្ថកិច្ចអស់ក្បាលអានេះចូលគុកចូលគុកពលតបានពុកអានេះពីលហ្មងអ្នកនរគ្នាពីលខ្លាំងមកសំដីថោកទៀតជាស្រីហើយឥឡូវវាមកផ្ទះម៉ែវាម៉ែទៅទីតគាត់ជាស្រីដល់អ្នកនរគ្នាអមមើលកំបៀស្រាបៀណៃចិត្តអ្នកនរគ្នាខ្ញុំស្មានតែអ្នកមានមហាអស្ចារ្យណាស់អ្នកនរគ្នាតាមការពិតជីវិតគឺដូចគេដូចឯងដែរមិនមែនធ្លាក់ទៅលើមេឃមកណាអ្នកនរគ្នាឲ្យមើលងាយគេសុទ្ធតែអាមិត្តជេគេសុទ្ធតែមានសំខាន់អានេះក្មេងទៀតអ្នកនរគ្នាឲ្យវាខូចដល់ពុទ្ធសាសន៍ចាមទៀតណាព្រោះវាជាជនជាតិចាមដែរប៉ុន្តែឥឡូវយើងមើលជនជាតិចាមវាខុសពីហើយចាមមកទៅយើងមើលអាកប៉ុមវិយា